ok បងប្អូនអរគ្នាឥឡូវយើងមកតនេះតស្អីទៅគឺជា YouTube Partner មែនទេហើយចង់ណែនាំបងប្អូនបន្តិចតេតិន YouTube Partner ហ្នឹងគឺបងប្អូនត្រូវតែធ្វើទាំងអស់គ្នាណាហើយត្រូវធ្វើទាំងអស់គ្នាហើយ YouTube Partner ហ្នឹងវាមិនបានថាម៉េចនេះបងប្អូនមើលហើយមើលខ្ញុំ refresh វីដេអូបន្តិចសិនអូខេច្រឡំឥឡូវយើងទៅមើលវីដេអូរបស់លោកកៅសរ៉ាត់តិចទៅមួយគ្នាហើយបងប្អូននឹងយល់ហើយថា YouTube Partner បាច់នេះគឺអាងាំរឿងនេះគឺមានតំណាងថាយើងគឺជា partner របស់ YouTube បើថា YouTube ជាក្រុមហ៊ុនរបស់ Google តែមួយហើយវារាល់ថ្ងៃនេះវាមានមនុស្សជាង500លានអ្នកចូល online ក្នុង website វាមួយថ្ងៃហើយនិយាយរួមទៅគឺវាមានក្រុមហ៊ុនដែលមកផ្សាយពាណិជ្ជកម្មមួយវារាប់ម៉ឺនរាប់សែនក្រុមហ៊ុននោះហើយឥឡូវវាអ្វីដែលវាខ្វះគឺវីដេអូបាទហើយយើង upload វីដេអូរបស់យើងវីដេអូអីដែលយើងធ្វើហ្នឹង upload ទៅក្នុង YouTube ទៅហើយយើង partner មួយវាហើយនៅពេលដែលយើង upload វីដេអូទៅពេលគេមើលវីដេអូហ្នឹងគឺវានឹងដាក់ ad នៅក្នុងពាណិជ្ជកម្មនៅក្នុងវីដេអូរបស់យើងណាដូចជាអានេះក៏យ៉ាងដែរមកថាពេលគេ click ad ពីកន្លែងនេះក៏យើងបានលុយដែរណាហើយនៅពេលដែលអា stream របស់ក្រហមនៅ load ដល់ពណ៌លឿងនេះវានឹងចេញពាណិជ្ជកម្មឡើយនេះហើយនៅពេលដែលគេ click លើពាណិជ្ជកម្មហ្នឹងក៏យើងបានលុយដែរអូខេអូខេនេះគឺជាពាណិជ្ជកម្មដែលចេញមកឃើញហើយមានពេលខ្លះពាណិជ្ជកម្មខ្លះគឺគេហៅ video ad បានថាបើអ្នកនៅអាមេរិកនៅអូស្ត្រាលីចូលមកគឺអត់ចាំបាច់ចង់និយាយថាអត់ចាំបាច់ចុចក៏បានដែរគឺនឹងមាន video ad play មុនបទចម្រៀងអញ្ចឹងគាត់គាត់តែមើលពាណិជ្ជកម្មហ្នឹងក៏យើងបានលុយដែរក៏គាត់បានលុយដែរឃើញទេអញ្ចឹងវាល្អមួយយ៉ាងដែរហើយអញ្ចឹងចង់ឲ្យបងប្អូនយល់ហ្នឹងហើយយើងនឹងបរៀនបងប្អូនរបៀបនៃការទី1គឺ software ណា software នៃការ upload ហើយធ្វើម៉េចបាន software អីទី2គឺយើងរបៀប upload វីដេអូទៅក្នុង YouTube បន្តមកទៀតរបៀបapply ណារបៀបបើក monetize របៀបapply AdSense របៀប accept contract ហើយក៏ដូចជារបៀប upload វីដេអូបន្តថែមទៀតហ្នឹងទៅហើយនេះគឺជារបៀបនៃការបង្កើត software ហ្នឹងណាហើយ Pro Show ហើយចឹងបងប្អូនដែលមានកុំព្យូទ័រ RAM 2GB អីអាចដាក់បានណាគាត់ថាកម្មវិធីវារៀង RAM ក៏តែអីទេបងត្រឹម 2GB អីអាចប្រើបានព្រោះខ្ញុំបានតេស្តកុំព្យូទ័រកូនសិស្ស4-10នាក់ដែរយើងឃើញថា RAM 2GB អីទេដើរបានណាតែបើបងប្អូនមាន RAM 4G ឡើងអាហ្នឹងហិតតែល្អហ្មងណាវាកម្មវិធីហ្នឹងវាទៅលឿនបន្តិចអូខេបើ RAM 2G វាយឺតណាវាអញ្ចឹងយើងអត់មានអីទៀតទេហើយគាត់ធ្វើបទបង្ហាញបងប្អូនអញ្ចឹងគឺថ្ងៃនេះគឺយើងនឹងរៀន apply YouTube Partner មួយគ្នាហើយចង់ប្រាប់បងប្អូនយល់គឺយើងទាំងអស់គ្នាត្រូវធ្វើណាpartner ហ្នឹងគឺយើងត្រូវធ្វើបានតែម៉េចគឺយើងធ្វើ2ជា concept របស់ខ្ញុំទី1យើងនឹងបង្កើត website យើងនឹងរកលុយចេញពី CPA ហើយយើងនឹង consistent មួយវាទី2 YouTube partner នេះគឺវាដាច់ដោយឡែកពីអា website វាអត់ត្រូវមួយ step 1 2 3 4 5 6 7 8ហ្នឹងទេគឺវាដាច់ដោយឡែកតែឯង file ហ្នឹងតែម្ដងអញ្ចឹងបងប្អូនអាចធ្វើជាមួយទន្ទឹមគ្នាមួយ website ក៏បានដែរបានថាបងប្អូនដល់ step 3 step 4ដល់ step 6អញ្ចឹងទាន់ដល់7 8អញ្ចឹងទៅធ្វើទៅតែអា step 5នេះបងប្អូនធ្វើវាធម្មតាបានតែមិនយើងធ្វើ2ទី1 YouTube partner មួយថ្ងៃអនណា upload វីដេអូឬមួយចម្រៀងអីដែលបងប្អូនមានហ្នឹងឲ្យបាន5ទៅ10ឬ5 10វីដេអូទៅណាចម្រៀងទៅវីដេអូដែលបងប្អូនទៅលេងសម្រាប់អីធ្វើ slide show ឬមួយអីហ្នឹងឬមួយចម្រៀងអីដែលចាស់ចាស់ណាដែលហួសសម័យហួសកម្មសិទ្ធិបញ្ញាហ្នឹងគឺបងប្អូនអាច upload បានហើយមួយថ្ងៃអត់ណា upload បាន5 10ឬ5 10បើបងប្អូនកែ5 10ណាហើយបន្ទាប់ពីសល់ម៉ោងគឺយើងបានយើងធ្វើ website យើងអូខេយើងបានថាយើង consistent 2ទី1គឺ YouTube partner គឺបងប្អូនត្រូវធ្វើហើយធ្វើឲ្យជាទម្លាប់បើបងប្អូនចង់ជោគជ័យអូខេអញ្ចឹងអត់មានអីផ្ដាំផ្ញើទៀតទេយើងសម្រាប់តែចាប់ប៉ុណ្ណឹងហើយយើងនឹងបន្ត step មួយគ្នាទៀត